បាទប្រិមត្តទុនចិនជាទីគោរពការចាប់ឆ្នោតជ្រើសរើសគូប្រកួតវគ្គ16ក្រុមចុងក្រោយពានរង្វាន់ UEFA Champions League រដូវកាល2020-2021បាទក្តៅចេញមកមិញនេះដែរបាទស្របពេលដែលការចាប់ឆ្នោតធ្វើឡើងនៅបាទនីយ៉ុងប្រទេសស្វីសទីស្នាក់ការកណ្ដាលរបស់ UEFA ហ្នឹងបាទបង្ហាញហើយបាទក្នុងនោះបាទវគ្គ16ក្រុមចុងក្រោយ Champions League បាទរອບរដូវកាល2020-2021បាទ Manchester City បាទប៉ះ Borussia Mönchengladbach បាទ Bayern Munich ប៉ះ Lazio បាទ Chelsea ប៉ះ Atletico Madrid បាទ Liverpool ប៉ះ RB Leipzig បាទ Juventus ប៉ះ FC Porto បាទ PSG ប៉ះ Barcelona បាទ Real Madrid ប៉ះ Atalanta Borussia Dortmund ប៉ះ Sevilla បាទនេះជាគូដែលត្រូវប្រកួតគ្នាក្នុងបាទវគ្គ16ក្រុមចុងក្រោយបាទពានរង្វាន់បាទ UEFA Champions League រដូវកាល2020-2021បាទប្រិមត្តទូរទស្សន៍ជាទីគោរពបាទគូទាំងនេះបាទនឹងប្រកួតគ្នានៅក្នុងពេលឆាប់ឆាប់ខាងមុខនេះបាទនៅដើមឆ្នាំថ្មីខាងមុខបាទដើម្បីប្រកួតប្រជែងគ្នាជាបន្តបន្ទាប់ហើយក្នុងនោះបាទ Bayern Munich គឺជាក្រុមការពារតំណែងជើងឯកបាទរដូវកាលមុនក្រុមដែលឡើងដល់វគ្គប្រកបដោយប្រយ័ត្នមាន RB Leipzig មាន Paris Saint-Germain Lyon បាទហើយនឹង Bayern Munich ដែលជាជើងឯកលេងអត់ចាញ់សោះរដូវកាលមុនហើយមកទល់ពេលនេះក៏ Bayern Munich មិនទាន់ចាញ់ដែរបាទ6ប្រកួតនៅក្នុងពូលបាទពួកគេឈ្នះ5ស្មើ1បាទ